ពីមុនទៅឡប់ចិត្តចូលមកបាត់កែស្ដាំបាត់ធ្វើសល់បាលីចុះស្ដាប់របស់ចិត្តចាប់ជើងបាត់ចុះស្ដាប់វិញអាយ៉ាទូរីសំតែបាត់វិញទៅទីដល់បាត់ចុះទៅចាប់មកធ្វើស្ដាប់ទៅធ្វើគេមកណាមកអាលីយ៉ាដំណងមកគេដំណងមកគេត្រង់ណាបើរត់ទៅធ្វើដល់ធ្វើលោកចិត្តមកយកវាស្ដាំតាមបាត់ទៅជាជួយសល់ទៅធ្វើចាប់លើកទៅមកចាប់ព្រៀងអបកែស្ដាំទៅធ្វើយើងចាប់ពីលោកចិនបាទជំនាញហើយបាទការចាប់ពីលោកចិនទៅគុំវិញតាចូលលោកចិនបាទចូលស្ដាំទុកជួយតាក្រោតយកធ្វើទៅគុំធ្វើពីអាលីរៀបគាត់ចាប់កែស្ដាំពីអាលីលោកចិនក៏បានតែជ្រឹកជាប់តែម្ដងអត់ទៅកែជាប់ពលទីវិញជុំទៅគុំបាលោកយ៉ាងណាចូលពីឡងចិនវាកែស្ដាប់កងវត្តជួយតពីអាលីតខាងក្រោយឡងចិនតជួយតពីអាលីវិញដល់ឆ្នាំគុំធ្វើពីអាលីឡងចិនជាចាប់គាត់ទៅធ្វើពីឡងចិនយ៉ាងចាំពីឡងចិនអាចារ្យរបស់ទៅពីអាលីឡងចិនដល់ចូលតធ្វើពីអាលីតាមខាងធ្វើនេះឡងចិនដល់តែចាក់ជាប់ទៅរបស់ខាងលើតែគុំបន្តបានទេអានេះថាបន្តគុំរូបខែធ្វើពីឡងចិនឡងរញ៉ាដល់ខំសិលាបបាយបាយជាបន្តចលោសេតាមតាមត្រូវដល់ធ្វើធ្វើពីម៉ាលីធ្វើបានទៅធ្វើពីម៉ាលីគុំស្ដាប់បាល់ឡងចិនចាប់ព្រះយោលោកណាមកទេអាចោធ្វើពីអាលីធ្វើពីម៉ាលីអាលីតោះធ្វើចូលចុងជើងឡងចិត្តដល់អត់អីមករបលមកបៃស្ដាប់សងលោកបាក់ប្រកាសពុសេរាបាក់ឡងសំខាន់គុំធ្វើតែស្ដាប់ឡងចិត្តវាអររុញទួលលើបបៃអាចោធ្វើតែស្ដាប់របស់លីអ្នកធ្វើលោកធ្វើតោះខាងក្រោមឡងចិត្តដើម្បីខ្វាយការដល់ធ្វើតែស្ដាប់ឡងចិត្តដល់ធ្វើពីអាលីបងចកុំធ្វើបងចៃស្ដាំតួចុះស្ដាំឡងចិត្តតាចូលទៅឡងចិត្តជួយឯងឯងផុតប្រតិកតោះធ្វើតាមរងយើងធ្វើសងឡងចិត្តតោះស្ដាំពីអាលីបងចៃស្ដាំឡងចិត្តចុះធ្វើពីអាលីឡងចិត្តជារកឡងអីចកុំអារកុំធ្វើចកុំស្ដាំបាទចូលទៅកែខាងក្រោយចៅចាក់ទុកចាប់ទុកទី1អត្តទី2ឡងចិត្តបាច់ទៅដល់បាហាអាលីព្រៃតាមរបស់អាលីយកយកឡងចិត្តដល់សំសងរួចទៅទៅខាងក្រោមពីអាលីដល់ស្វេពីអាលីរួចទៅទីដល់សំសងព្រៃតាមរបស់អាលីឡងចិត្តទៅចាប់តាព្រៃយកសំបត្តិទុកតាមឡងចិត្តអពលទុកសំសងពីអាលីទុកតាមទុកទៅដែរចូលដល់សំឡងចិនចូលជួយដល់សំឡងជួយទៅកន្លងសំជួយពីអាលីគាត់ជួយចូលចុងគេដល់សំសងពីឡងចិនជួយទៅជួយពីអាលីឡងចិនទីយើងប្រកែកទៅជួយពីឡងចិនទៅជួយលើកពងសាមដល់ពីអាលីបបតតាមទៅគុំលេខលោកផងទៅជិះអាចយល់ដល់
វិញបាទគុំវិញគុំអីបាទនេះទៅគុំស្ដាប់មួយគុំសរទៀតតាមជួយវិញវិញគុំគេអាចោលដល់ស្ដាប់អត់ជាប់ពីដល់ចិត្តគុំស្ដាប់ពីអលីគុំវិញពីដល់ចិត្តតែគុំបងបាក់បាក់ហើយបើក៏ជុំយកចំហមកវិញគុំក៏បានចិត្តដល់ក្រោយដល់ចូលជួយអលីតែស្ដាប់ពីដល់ចិត្តគុំវិញដល់អលីតាមពីអលីទីខាងគុកតាមចាក់ក្រុមទៅខាងប្រទេសធ្វើក្រុមបាល់ទៅជួយក្រុមជើងធ្វើប្រទេសចូលកែអាចោលទៅគុកតាមក្រុមជើងទីមកនិយាយទីគុកតាមក្រុមជើងលើកឆ្នាំក្រុមជើងទៅជួយពីអលីតាមជួយគុកតាមក្រុមជើងអរគុណដែលស្ដាប់
ងទីអានីដល់ចិត្តមានតាមរបស់ប្រចាំវេដល់តាមសំសងលើនេះអ្នកគ្រឿងអ្នកគ្រឿងអ្នកគ្រឿងចាំគ្រប់ចុះស្ដាប់តាមចិត្តបាទគ្រឿងតែបាគូចុះក្រោយបាទតាមជាផ្លូវការបាទ